សូមមកនិយាយរឿងប៉ូលីសអដែលទេសចរចុះចាប់មនុស្សគ្មានដីកានេះខ្ញុំនិយាយអំពីអនុក្រឹត្យអំពីសមត្ថកិច្ចនិងភារកិច្ចគេហៅថាតួនាទីភារកិច្ចរបស់នាយកដ្ឋានទេសចរណាវាមានអីខ្លះបាទនាយកដ្ឋានអឺចម្ពោះ3អំពីសមត្ថកិច្ចនិងភារកិច្ចមាត្រាទី5មាត្រា5នាយកដ្ឋាននគរបាលទេសចរមានសមត្ថកិច្ចដូចខាងក្រោម1ធ្វើតំណាក់តំណងជាមួយស្ថានទូតស្ថានតំណាង និងអង្គការអន្តរជាតិនានាដើម្បីផ្ដល់និងទទួលព័ត៌មានជុំវិញហេតុការណ៍ដែលពាក់ព័ន្ធដល់ភ្ញៀវទេសចរដោយសហការជាមួយក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដើម្បីចំណាត់ការឲ្យបានសមស្របនិងទាន់ពេលវេលាទៅតាមការកំណត់របស់ច្បាប់2ករណីមានបទល្មើសជាក់ស្ដែងក្នុងរង្វង់សមត្ថកិច្ចរបស់ខ្លួនមន្ត្រីនគរបាលទេសចរត្រូវធ្វើអន្តរាគមន៍ចំពោះបទល្មើសនោះទៅតាមនីតិវិធីជាធរមាន3សហការជាមួយផ្នែកមានសមត្ថកិច្ចដើម្បីទប់ស្កាត់ប្រឆាំងការជួញដូរគ្រឿងញៀនការជួញដូរមន្ត្រីទៅជួញដូរមនុស្សពិសេសស្ត្រីនិងកុមារ4សហការជាមួយសមត្ថកិច្ចពាក់ព័ន្ធដើម្បីបង្ការការពារឧបទ្ទវហេតុគ្រោះថ្នាក់ផ្សេងផ្សេងដែលកើតឡើងជាយថាហេតុចំពោះភ្ញៀវទេសចរ5សហការជាមួយសមត្ថកិច្ចពាក់ព័ន្ធដើម្បីអប់រំប្រជាពលរដ្ឋឲ្យយល់ដឹងអំពីនយោបាយទេសចរជាតិនិងចេះស្វាគមន៍រស់រាយរាក់ទាក់ភ្ញៀវទេសចរ6ទទួលនឹងធ្វើកំណត់ហេតុរាល់បណ្ដឹងអំពីការបាត់ខ្លួនការប៉ះពាល់ដល់រាងកាយរូបរាងកាយអាយុជីវិតផលប្រយោជន៍ទ្រព្យសម្បត្តិនិងកិត្តិយសរបស់ភ្ញៀវទេសចរ7សហការជាមួយអង្គភាពមានសមត្ថកិច្ចពាក់ព័ន្ធដើម្បីចូលរួមការពារបេតិកភណ្ឌវប្បធម៌ប្រវត្តិសាស្ត្រជាតិ8សហការជាមួយមន្ទីរទេសចរខេត្តក្រុងអង្គភាពសមត្ថកិច្ចពាក់ព័ន្ធនិងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ដើម្បីទទួលព័ត៌មានពីភ្ញៀវទេសចរដែលចូលមកធ្វើទស្សនកិច្ចទេសចរក្នុងភូមិសាស្ត្ររបស់ខ្លួន មានសិទ្ធិចាត់តាំងនិងប្រើប្រាស់បណ្ដាញយុវជនស្ម័គ្រចិត្តដើម្បីជាជំនួយការដល់ការការពារសន្តិសុខសុវត្ថិភាពជូនភ្ញៀវទេសចរក្នុងតំបន់ហ៎នេះគេនិយាយអំពីមានសមត្ថកិច្ចធ្វើអីខ្លះហ្នឹងហើយមានសមត្ថកិច្ចធ្វើអីខ្លះចឹងខ្ញុំមានមានមានតទៅមុខទៀតប៉ុន្តែมันមានស្អីសំខាន់ទេសំខាន់គឺមាន8ចំណុចហ្នឹងគេនិយាយអំពីអឺសមត្ថកិច្ចនគរបាលទេសចរហ្នឹងគាត់ធ្វើអីខ្លះបាទហើយបើនិយាយអំពីអឺមន្ត្រីនគរបាលយុត្តិធម៌គាត់ក៏មាននីតិសម្បទាជានគរបាលយុត្តិធម៌ដែរបាទក៏ប៉ុន្តែនៅក្នុងនេះគេបានបញ្ជាក់ហើយថាគាត់ធ្វើតែរឿងបទល្មើសពាក់ព័ន្ធនឹងភ្ញៀវទេសចរទេគាត់មិនមែនជាមន្ត្រីនគរបាលយុត្តិធម៌ដែលទទួលចាត់ការបណ្ដឹងគ្រប់រឿងទូទៅដោយនាយកដ្ឋានព្រំប្រទានទេនាយកដ្ឋានព្រំប្រទានគេទទួលរ៉ាប់រងសម្រាប់ធ្នាប់សន្តិសុខសង្គមណាលួចឆក់ប្លន់ណាស្អីស្អីសពបែបយ៉ាងទូទៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសដោយឡែកប៉ូលីសទេសចរមិនមែនធ្វើអញ្ចឹងទេធ្វើតែទប់ស្កាត់តែបទល្មើសពាក់ព័ន្ធនឹងភ្ញៀវទេសចរនៅក្នុងរង្វង់សមត្ថកិច្ចរបស់ខ្លួននេះអត់មានទៅទទួលពាក្យបណ្ដឹងឆោបោកលុយអត់មានទទួលពាក្យបណ្ដឹងលួចលុយលួចស្អីទេអត់មានទេបាទឥឡូវបើគាត់មានក៏មានតែចោះប៉ុន្តែគាត់ត្រូវធ្វើម៉េចនៅពេលដែលគាត់ទទួលបណ្ដឹងបាទការទទួលបណ្ដឹងបើសិនជាក្នុងករណីបណ្ដឹងធម្មតាមានន័យថាមានបុគ្គលម្នាក់គាត់ប្តឹងម្នាក់ទៀតពីបទលួចលុយខ្ញុំឧទាហរណ៍ដូចរឿងម្សិលមិញអញ្ចឹងគាត់ប្តឹងថាបទលួចលុយណាទី1គាត់លួចពីណាទៅណាគាត់មានផុសតាងអត់ណាគាត់ដាក់ពាក្យបណ្ដឹងមកអញ្ចឹងពេលដែលទទួលពាក្យបណ្ដឹងមន្ត្រីនគរបាលទេសចរมันអាចកាន់ពាក្យបណ្ដឹងហ្នឹងទៅចាប់មនុស្សទេហើយក៏มันអាចកាន់ពាក្យបណ្ដឹងហ្នឹងតាមការចង្អុលបង្ហាញរបស់ដើមបណ្ដឹងដើម្បីទៅនាំមនុស្សដែរអត់មានអាហ្នឹងទេពីមុនមានធ្វើបាន10 20ឆ្នាំមុនគេធ្វើអញ្ចឹងគេឲ្យតែចង្អុលមកគេចាប់ឲ្យតាមការចង្អុលបង្ហាញរបស់ដែងស្អីគេដើមបណ្ដឹងចុះបើដើមបណ្ដឹងស្អប់គ្នាបើដើមបណ្ដឹងមានលុយចង្អុលឲ្យទៅចាប់បតពីទៅធ្វើម៉េច អាមូលហេតុគេជៀសវាងអាចង្អុលចាប់ហ្នឹងហើយបានរាជរដ្ឋាភិបាលសហការជាមួយអង្គការនានានេះបង្កើតឲ្យមានក្រមនីតិវិធីព្រហ្មទណ្ឌពេលដែលបង្កើតឲ្យមានក្រមនីតិវិធីព្រហ្មទណ្ឌហ្នឹងហើយបានគេឲ្យមន្ត្រីនគរបាលយើងហ្នឹងទៅរៀនអំពីក្រមនីតិវិធីព្រហ្មទណ្ឌហ្នឹងណាអាក្រមនីតិវិធីព្រហ្មទណ្ឌហ្នឹងគឺជាផ្លូវជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងឲ្យមន្ត្រីនគរបាលយុត្តិធម៌យើងហ្នឹងដើរទៅរកផ្លូវត្រូវដើម្បីពេលអនុវត្តក្រមព្រហ្មទណ្ឌទៅតលតែយើងយល់អំពីក្រមនីតិវិធីព្រហ្មទណ្ឌបានទៅយើងធ្វើក្រមព្រហ្មទណ្ឌបានអនុវត្តក្រមព្រហ្មទណ្ឌបានឃើញទេអាក្រមនីតិវិធីព្រហ្មទណ្ឌនិយាយឲ្យសាមញ្ញគេនិយាយអំពីនីតិវិធីបែបបទសម្រាប់មន្ត្រីនគរបាលយុត្តិធម៌អនុវត្តក្នុងករណីទទួលបណ្ដឹងក្នុងករណីអ្នកឯងទទួលបណ្ដឹងក្នុងករណីអឺបណ្ដឹងអង្កេតបឋមអ្នកឯងតែធ្វើម៉េចទទួលពាក្យបណ្ដឹងការស៊ើបអង្កេតបឋមណាការស៊ើបអង្កេតការបង្ក្រាបបទល្មើសជាក់ស្ដែងតែធ្វើម៉េចគេមាននីតិវិធីគេមានបែបបទរបស់គេ1 2 3 4ណាត្រូវបើឆែកឆេរក្នុងករណីបទល្មើសជាក់ស្ដែងឆែកឆេររបៀបម៉េចឆែកឆេរក្នុងករណីបទល្មើសស៊ើបអង្កេតឆែកឆេររបៀបម៉េចឆែកឆេរពេលថ្ងៃរបៀបម៉េចឆែកឆេរពេលយប់របៀបម៉េចសុំអំណាចទៅណាសុំសិទ្ធិណាណាណាអ្នកដឹកនាំបញ្ជាណាគេបញ្យល់ឲ្យយើងចេះអាហ្នឹងណាអញ្ចឹងគ្រប់មន្ត្រីនគរបាលរាល់ថ្ងៃគេធ្វើបានល្អទូទាំងប្រទេសគេធ្វើបានល្អគ្រប់គ្នានិយាយចំមន្ត្រីមួយមួយប៉ូលីសប៉ុស្តិ៍ក៏គេចេះដែរការងារក្រមនីតិវិធីព្រហ្មទណ្ឌហ្នឹងណាក៏គេចេះដែរបាទគេអត់ធ្វើអញ្ចឹងទេណាឥឡូវពេលបណ្ដឹងមកខ្ញុំលើករឿងហ្នឹងហ្មងណាពេលដែលលោកទទួលពាក្យបណ្ដឹងគេមកពេលអស់លោកដែលមកក្រុមហ្នឹងទទួលបណ្ដឹងគេមកតើលោកមានបានធ្វើរបាយការណ៍សំយោគសុំការបើកអង្កេតបឋមទៅតំណាងអយ្យការទេពីព្រោះច្បាប់ក្រមនីតិវិធីព្រហ្មទណ្ឌគេចែងអញ្ចឹងគេចែងថាពេលទទួលបណ្ដឹងមិនមែនយកបណ្ដឹងទៅចាប់មនុស្សទេហើយក៏មិនមែនយកបណ្ដឹងទៅកោះហៅគេដែរសុំបើកការអង្កេតបឋមពីតំណាងអយ្យការពីព្រោះតំណាងអយ្យការគឺជាអ្នកមានអំណាចដឹកនាំមន្ត្រីនគរបាលយុត្តិធម៌សម្របសម្រួលត្រួសត្រាយផ្លូវឲ្យនគរបាលយុត្តិធម៌ប្រតិបត្តិការងាររបស់ខ្លួនឲ្យស្របត្រឹមត្រូវតាមនីតិវិធីណាមិនមែនយើងជាមន្ត្រីនគរបាលយុត្តិធម៌ឬក៏មន្ត្រីនគរបាលទេសចរមានសិទ្ធិធ្វើអីតាមអំពើចិត្តអត់ទេអត់មានអំណាចពិសេសណាមួយត្រូវបានផ្ដល់ឲ្យទៅនាយកដ្ឋាននគរបាលទេសចរទេណាអញ្ចឹងសូមឲ្យបងប្អូនស្ដាប់ខ្ញុំមិនបន្ទោសខ្ញុំមិនថាតែខ្ញុំចែករំលែកអ្វីដែលខ្ញុំធ្លាប់ជាមានបទពិសោធន៍នៅក្នុងណាចំណេះដឹងនឹងដែរខ្ញុំក៏ជាអតីតមន្ត្រីប៉ូលីសយុត្តិធម៌ណាហើយធ្លាប់ជាគ្រូបង្រៀនប៉ូលីសទាំងជំនាញទាំងក្រមនីតិវិធីព្រហ្មទណ្ឌនឹងដែរអញ្ចឹងខ្ញុំមិនថាខ្ញុំចេះអស្ចារ្យទេតែខ្ញុំចង់ប្រាប់ទៅបងប្អូនអ្នកចំនួនក្រោយណាសូមឲ្យធ្វើអ្វីឲ្យទៅតាមច្បាប់ឈប់យកអាវិធីសាស្ត្រចាប់មនុស្សចាប់ឲ្យដើមបង្ដឹងទៅចង្អុលចាប់មនុស្សអាហ្នឹងគេលែងប្រើហើយ10 20ឆ្នាំមុនគេប្រើនៅពេលដែលយើងអត់ទាន់មានក្រមនីតិវិធីព្រហ្មទណ្ឌណាគេចាប់បានតែក្នុងករណីបទល្មើសជាក់ស្ដែងទេហើយបទល្មើសជាក់ស្ដែងបទល្មើសស្អីលួចប្រផាប់ចាប់ប្រភីងគេដេញពីណាពីណីមកហើយលោកឯងមើលមើលលោកឯងធ្វើដាក់មានបទល្មើសជាក់ស្ដែងចាប់ករណីហ្នឹងចាប់បទល្មើសជាក់ស្ដែងអឥឡូវបើលោកឯងថាចាប់បទល្មើសជាក់ស្ដែងលោកឯងមានសុំរាយការណ៍ទៅព្រះអាជ្ញាទេលោកឯងមានសុំការអនុញ្ញាតពីតំណាងអយ្យការទេអត់មានពេលដែលលោកឯងធ្វើរឿងអស់ហ្នឹងខ្ញុំឆែកទៅតំណាងអយ្យការគាត់ឆ្លើយថាអត់ដឹងទេគេអត់ប្រាប់ណែកាលណាតំណាងអយ្យការអត់ប្រាប់អញ្ចឹងទង្វើនេះឯងស្មើនឹងទង្វើខុសច្បាប់ចាប់ទាំងបំពេញចាប់ទាំងខុសរំលោភអំណាចណាឥឡូវមានអីនេះអឺជនរងគ្រោះគាត់កើតទុកមិនសុខចិត្តនេះគាត់ដាក់ពាក្យប្តឹងឥឡូវប្តឹងអីនោះគាត់ប្តឹងចូលទៅឯដល់មកកស្នងការបាត់ហើយនេះខ្ញុំតំបានទទួលមិញសុំប្តឹងឈ្មោះទី1ប្តឹងលោករុនរតវាសនាទី2ប្តឹងឈ្មោះលឹមកុកជាងទី3ប្តឹងឈ្មោះឡាចបតុមវតីទី4ប្តឹងបពពួកពីចាប់ឃុំឃាំងបង្ខាំងដោយខុសច្បាប់ណាមានសំខាន់ទម្ងន់ទោសប៉ះពាល់ដល់សេរីភាពបុគ្គលមិនព្រមដោះលែងបុគ្គលដែលត្រូវឃុំដោយខុសច្បាប់កំហែងយកដើមកំណត់និងសំកំណត់នោះមានហូហែអញ្ចឹងណាឥឡូវគេប្តឹងប្រជាជនគាត់ប្តឹងពួកប្រជាជនឥឡូវគាត់ចេះច្បាប់ដែរណាគាត់ចេះច្បាប់ដែរអញ្ចឹងត្រឡប់មកវិញសូមឲ្យមន្ត្រីនគរបាលទេសចរហ្នឹង ថ្ងៃក្រោយបើគាត់ចង់ទទួលបណ្ដឹងធ្វើអីមួយទីមួយសូមឲ្យគាត់ឆ្លងមេគាត់ដែលមានអគ្គស្នងការនគរបាលជាតិឯកឧត្តមនាយឧត្តមស្នេហ៍សថេតជាអគ្គទីមួយត្រូវរាយការណ៍សុំគោលការណ៍គាត់ត្រឹមត្រូវណាឬក៏អគ្គរងទទួលផែនទី2បានគោលការណ៍ពីអគ្គឬអគ្គរងទទួលផែនហើយត្រូវធ្វើរបាយការណ៍សំយោគសុំគោលការណ៍ទៅតំណាងអัยការដើម្បីសុំឲ្យចាឯកភាពឲ្យស៊ើបអង្កេតបឋមឬអត់ណាអត់មានកាន់ពាក្យបណ្ដឹងទៅដល់ចាប់គេឲ្យឆ្លើយមកធ្វើធ្វើការបំភ្លឺបើខ្ញុំវិញណាខ្ញុំអត់បំភ្លឺរបៀបហ្នឹងទេខ្ញុំសុកចិត្តនៅស្ងៀមហ្មងទៅបំភ្លឺឡើងបំភ្លឺថាចាប់ហ្នឹងតាមការចង្អុលបង្ហាញរបស់ដើមមិនដឹងណាវាទៅជាដើមមិនដឹងមានអំណាចលើសមន្ត្រីក៏បាលយុទ្ធធរលើសព្រះរាជអាជ្ញាទៀតបើជ្រុលអញ្ចឹងតើបងឯងនាំគ្នាទៅធ្វើអីមន្ត្រីយើងទៅធ្វើអីឲ្យដើមមិនដឹងចាប់យកមកឲ្យយើងចាំទទួលនៅកន្លែងប៉ូលីសទៅមិនស្រួលជាងណាយើងទៅចាប់អញ្ចឹងធ្វើអីណាមន្ត្រីនគរបាលទាំងអស់អ្នកច្បាប់ទាំងអស់គេទេមកខ្ញុំគ្រប់គ្នាគេហួសចិត្តទង្វើមន្ត្រីនគរបាលទេសចរអត់មានភារកិច្ចអីហោះទៅដកទទួលពាក្យមិនដឹងរឿងលួចណាឥឡូវគេយកស្អីសេចក្តីសម្រេចអីណាហូហែប្រណានឆ្នាំមុនយកមកបកស្រាយទៀតហ៎អត់ទទួលស្គាល់កំហុសបាទអត់ទទួលស្គាល់កំហុសថោកអីដៃថ្លៃអីមាត់ធ្វើឲ្យក្លាហានដូចខ្ញុំមើលខ្ញុំខុសអីខ្ញុំមិនដែលខ្លាចទេព្រោះគ្មាននរណាម្នាក់ដែលមិនចេះខុសទេខុសយើងទទួលយកកំហុសហើយយើងយកការកែប្រែថ្ងៃក្រោយយើងកុំឲ្យខុសអញ្ចឹងទៀតហើយបើយើងអត់ព្រមទទួលកំហុសយើងគិតតែពីដោះសារអូជនរងគ្រោះអ្នកចាប់ឲ្យអូឥឡូវនេះការងារខ្ញុំអគ្គប្រគល់ឲ្យអញ្ចេះអត់ទទួលស្គាល់កំហុសណាមួយដែលជាចំណុចខ្វះខាតរបស់ឯងដើម្បីកែតម្រូវដល់អញ្ចឹងកាលណាយើងអត់ទទួលស្គាល់កំហុសថ្ងៃនេះថ្ងៃស្អែកយើងខុសទៀតខាន់ស្អែកយើងខុសទៀតតែបើយើងយកកំហុសថ្ងៃនេះយើងកែថ្ងៃស្អែកយើងលែងខុសហើយការងារដែលយើងចេញធ្វើគឺបានល្អជាងមុនណាឃើញបានល្អជាងមុនណាព្រោះកាលណាយើងធ្វើយើងជាមន្ត្រីនគរបាលយុត្តិធម៌កាលណាធ្វើរឿងមិនត្រឹមត្រូវធ្វើរឿងមិនបានត្រឹមត្រូវយើងខ្លាយទៅជាបង្កើតឲ្យមានរឿងអយុត្តិធម៌ក្នុងរឿងនេះខ្ញុំអត់និយាយដើមមិនដឹងចុងមិនដឹងទេសូមញែកឲ្យដាច់ខ្ញុំនិយាយតែអំពីការអនុវត្តការងារមិនត្រឹមត្រូវរបស់នគរបាលយុត្តិធម៌ទេជាពិសេសនគរបាលទេសចរហ្នឹងណាបងប្អូនដែលធ្វើការហ្នឹងកែតម្រួលឡើងវិញអត់ត្រូវទេណាទៅចូលណាខ្ញុំគិតថាឯកឧត្តមឯកមនោសែនជាសនំពរទេគួរតែអញ្ជើញពួកមន្ត្រីយើងទៅរៀនក្រមនីតិពីព្រំតាន់ជាពិសេសប្អូនប៉ូលីសថ្មីថ្មីដែលតំចូលក្មួយក្មួយថ្មីថ្មីពេលខ្លះក៏អត់ទាន់ដឹងទេហើយកាលណាក៏អត់ទាន់ដឹងទៅដល់មេអង្គភាពមួយចំនួនស្ទើរទៀតមិនបានបរៀនមិនបានប្រហាត់មិនបានណែនាំអាចធ្វើឲ្យគាត់ខុសអញ្ចឹងរុញចូលសាលាចេញមកវិញយល់អ្វីទៅជាក្រមនីតិវិធីព្រំតាន់អ្វីទៅជាក្រមព្រំតាន់ណាយើងសូមឲ្យធ្វើទៅតាមតែច្បាប់ទៅកុំឲ្យធ្វើអីបំពេញច្បាប់កាលណាធ្វើបំពេញច្បាប់វាពាក់ព័ន្ធនឹងការរំលោភទៅលើសិទ្ធិមនុស្សបាទណារំលោភសិទ្ធិមនុស្សឥឡូវលោកឯងទៅឆ្លើយដោះសារយ៉ាងម៉េចអគ្គក៏អត់ដឹងណាទៅចាប់មនុស្សមួយទាំងមូលស្នងការអាជ្ញាធរមូលដ្ឋានក៏គេអត់ដឹងរាជអាជ្ញាក៏គេអត់ដឹងអត់ទាំងអស់ខ្ញុំមុននឹងមកអង្គុយ live នេះខ្ញុំឆែកទៅទាំងអស់ណាខ្ញុំសួរណាខ្ញុំរាយការណ៍ជូនអគ្គតាជូនឯកឧត្តមអគ្គគាត់ថាហួសចិត្តពួកនឹងទៅធ្វើអីអត់ប្រាប់គាត់ផងជាដើរបង្កើតរឿងអញ្ចឹងអញ្ចឹងខ្ញុំមុននឹងនិយាយខ្ញុំឆែកចឹងសួរទៅព្រះញ្ញាព្រះញ្ញាថាអត់ដឹងហើយទៅចាប់មនុស្សមួយនៅកណ្ដាលក្រុងអត់មានរាយការណ៍ហើយបងជួនរិនស្នងការក៏គាត់អត់ដឹងបានន័យថានាយកដ្ឋានហ្នឹងដូចមានអំណាចពិសេសមួយចុះចាប់កណាឲ្យគេដឹងគ្រប់គ្នាអញ្ចឹងធ្វើអីផ្ដេសផ្ដាស់អញ្ចឹងនេះជាកំហុសនីតិវិធីហើយបង្កើតឲ្យមានរឿងឈឺចាប់ដល់អ្នកដទៃណាហើយឮដូចលោករុនរតវាសនាហ្នឹងសិតតែបណ្ឌិតហ៎ហើយបើបណ្ឌិតទៅបញ្យលកូនចៅឲ្យគាត់ចេះខ្លះមើលអត់ចែកម្លែកចំណេះដឹងអត់ចែកម្លែកនេះឲ្យកូនចៅដល់កូនចៅចុះទៅធ្វើការឃើញវាទៅតឹងតតែអញ្ចឹងឥឡូវគេប្តឹងណាហើយសួរថាគេប្តឹងនឹងស្មើស្រួលអត់ស្រួលទេបាទវាមិនស្រួលទេអញ្ចឹងសរុបមកវិញខ្ញុំសំណូមពរថាធ្វើអីសូមឲ្យធ្វើទៅតាមច្បាប់ច្បាប់ហ្នឹងគឺក្រមនីតិវិធីព្រំតននឹងឯងបាទ កុំទទួលពាក្យបណ្ដឹងគេឥឡូវឧទាហរណ៍ថាក្មេងហ្នឹងវាលួចលុយគេមែនខ្ញុំឧទាហរណ៍ថាវាលួចមែនទេចោះលួចមែនច្បាប់គេមានចង់ចាប់ក្មេងហ្នឹងស្រួលណាស់ទី1ឲ្យគេដាក់ពាក្យបណ្ដឹងមកទី2បើវាមិនមែនជាបទល្មើសជាក់ស្ដែងយើងសុំការអង្កេតបឋមទៅព្រះញ្ញាទៅហើយបើហៅមកសួរចម្លើយវាមានតម្រុយវាមានផុសតាងគិតថាអាចស៊ីចង្វាក់គ្នានឹងពាក្យបណ្ដឹងរួមទាំងផុសតាងរួមទាំងសាកសីណាមានតម្រុយថាអាចមានបទល្មើសយើងអាចសុំគោលការណ៍ព្រះញ្ញាឬឯតំណាងឯកការដើម្បីខត់ខ្លួនបានណាសុំខត់ខ្លួនបាននិយាយចំទៅធ្វើគ្រប់រឿងទាំងអស់ឲ្យតែឆ្លងតំណាងអយ្យការគឺយើងអត់ខុសទេដោយសារអីតំណាងអយ្យការគាត់គឺជាអ្នកធានាណាសម្របសម្រួលទៅដល់នីតិវិធីផ្លូវច្បាប់ឲ្យមន្ត្រីនគរបាលយុត្តិធម៌ធ្វើការអញ្ចឹងខុសត្រូវអីកាលណាឆ្លងគាត់គាត់ការពារហ្នឹងហើយគាត់ការពារហើយបើយើងធ្វើអញ្ចឹងតែគាត់ឆ្លើយអត់ការពារទៅជាយើងចាប់មនុស្សខុសច្បាប់បាត់ហើយឥឡូវចាប់រឿងគាត់ឆ្លើយថាគាត់អត់ដឹងហើយកាលណាគាត់អត់ដឹងយើងមិនអ្នកទៅធ្វើនឹងមិនខុសណាហើយបើបទល្មើសជាក់ស្ដែងយើងចាប់បានដូចគ្នាមិនបាច់តែប៉ូលីសទេមិនបាច់តែប៉ូលីសទេសចរទេតែអ្នកធាក់សក្លូតាមម៉ូតូកង់3ក៏គេចាប់បានដែរតែចាប់ហើយប្រគល់ឲ្យតែប៉ូលីសបាទចាប់ហើយប្រគល់ឲ្យប៉ូលីសជំនាញណាប៉ុន្តែពេលដែលប៉ូលីសទទួលបានហើយដាច់ខាតរាយការណ៍ដំបូងគេបំផុតគឺព្រះញ្ញាឲ្យតែស្រឡាញ់ព្រះញ្ញាស្រឡាញ់អយ្យការគឺធ្វើអត់មានកំហុសទេខ្ញុំធ្វើការងារជាមួយតុលាការច្រើនណាស់ខ្ញុំមិនដែលមានកំហុសលើនីតិវិធីទេពីព្រោះខ្ញុំធ្វើល្ងងរហូតពួកយើងទៅរៀនមែនប៉ុន្តែពេលខ្លះយើងអត់ចេះទេចំណុចខ្លះយើងអត់យល់ឧទាហរណ៍ត្រូវទៅចូលឆែកឆេរគេម៉ោងក្រោយម៉ោង6ក្នុងករណីបទល្មើសមជ្ឈិមតើយើងគួរចូលទេមានសម្រេចស្រែកឲ្យជួយអីចេះចុះអីទៅរឿងខ្លះតូចរឿងខ្លះធំអញ្ចឹងយើងសុំការណែនាំពីព្រះញ្ញារហូតណាឥឡូវនេះវាផុតផុតម៉ោង6ផុតម៉ោងរដ្ឋបាលអញ្ចឹងដល់ម៉ោងយប់អញ្ចឹងឥឡូវគេស្រែកឲ្យជួយតើយើងគួរបុកចូលដើម្បីសង្គ្រោះអ្នកនៅខាងក្នុងឬមួយក៏យ៉ាងម៉េចគឺយើងត្រូវការឆ្លងនឹងរហូតអត់មានអាចធ្វើអត្តនោម័តហ៎គេស្រែកឲ្យជួយបុកចូលទៅអត់ប្រាប់រាញ្ញាដល់ពេលមានរឿងអីចូលទៅដល់ក្នុងផ្ទុះអាវុធគ្រោះថ្នាក់ងាប់មនុស្សងាប់អីអាហ្នឹងយើងប៉ូលីសហ្នឹងទោសទៀតហើយបាទណាអញ្ចឹងសរុបទៅវិញខ្ញុំនិយាយនេះមិនមែនទៅបន្ទោសអាប់អីទេខ្ញុំចង់ឲ្យថាធ្វើអីធ្វើតាមច្បាប់ទៅហើយខ្ញុំនិយាយនេះជានិយាយជាបទពិសោធន៍ដែលខ្ញុំឆ្លងកាត់បទពិសោធន៍ដែលខ្ញុំបានហែលដែលខ្ញុំបានធ្វើរាប់រយរាប់ពាន់មិនដឹងហើយខ្ញុំធ្វើបាទអើគាត់ថាខ្ញុំវាចេះមិនដល់បានសុកចិត្តចេញមកធ្វើកសែតធ្វើអីហ្នឹងទៅណាតែបើប៉ូលីសចាស់ចាស់គេស្គាល់ខ្ញុំហើយបាទសួរបងប្អូននៅព្រំតនហ្នឹងគេស្គាល់ខ្ញុំច្រើនណាស់បាទគេស្គាល់ស្គាល់ទាំងអស់ស្គាល់ច្បាស់បាទអញ្ចឹងសូមឲ្យធ្វើអីធ្វើឲ្យត្រឹមត្រូវហើយឈប់ដោះសារម៉ោងនេះឈប់ដោះសារទទួលស្គាល់កំហុសហើយកែអ្វីដែលខុសហ្នឹងឲ្យត្រូវទៅល្អនៅថ្ងៃស្អែកហើយបើយើងមិនទទួលទេដូចខ្ញុំនិយាយមិញអញ្ចឹងខុសថ្ងៃហ្នឹងស្អែកខុសទៀតខាន់ស្អែកខុសទៀតខុសរហូតដោយសារអីយើងខុសយើងអត់ព្រមទទួលយើងខ្លាចខ្មាស់គេយើងខ្លាចអាម៉ាស់យើងខ្លាចគេលេបខាយខ្ញុំអត់ដែរខ្លាចទេឃើញទេសូម្បីតែខ្ញុំជាប់គុកក៏ខ្ញុំមិនដែរខ្មាស់គេដែរព្រោះធ្វើម៉េចបើយើងខុសយើងត្រូវតែទទួលតនកម្មផ្លូវច្បាប់ចឹងហើយហើយយើងខ្លាចកំហុសអត់ហ៊ានទទួលយើងធ្វើម៉េចអាហ្នឹងវាមានតែប៉ុណ្្នឹងណាចឹងខ្ញុំសូមបញ្ចប់ហើយសនំពោទៅខាងនគរបាលយុវដ្ឋានទេសចរហ្នឹងឈប់បកស្រាយទៀតទៅណាអត់មាននរណាគេទទួលស្គាល់លោកឯងទេការងារម្សិលមិញហ្នឹងលោកឯងទៅសួរទៅព្រះញ្ញាគេមិនទទួលស្គាល់ដែរហើយសំបីតែថ្នាក់លើប៉ូលីសក៏គេអត់ទទួលស្គាល់ដែរលោកឯងធ្វើតែខ្លួនឯងអីតែខ្លួនឯងនឹងស្នងការក្រុងក៏គេអត់ដឹងដែរណាលោកឯងទៅចោះចាប់ឆៅតាមបញ្ជារបស់ដើមមិនដឹងលោកឯងឲ្យដើមមិនដឹងដោះស្រាយទៅឥឡូវគេប្តឹងនេះគេប្តឹងទីទៀតខ្ញុំ live នឹងចប់ខ្ញុំបង្ហោះពាក្យបណ្ដឹងគេប្តឹងគេផ្ញើមកខ្ញុំមិញបាទចឹងយកល្ងាចនេះខ្ញុំសូមបញ្ចប់ការ live ប៉ុណ្ណឹងបាទសូមអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលាបាទ។